ជ្រុងមួយនៃគំនិតស្លាកយីហោក្រុមហ៊ុនដូចជាគេឈ្មោះបុគ្គលម្នាក់អ្នកទទួលបានដោយការធ្វើឡើងរឿងលំបាកបានយ៉ាងល្អការសងសឹកល្អបំផុតគឺកសាងខ្លួនអ្នកដោយជោគជ័យលុយគឺជាតារាងពិន្ទុដែលបញ្ជាក់ថាអ្នកធ្វើបានល្អបន្តប៉ុណ្ណាចង់រៀនធ្វើអាជីវកម្មទៅធ្វើការក្រុមហ៊ុនតូចដែលអ្នកមានឱកាសបានធ្វើការជាមួយសហគ្រិនផ្ទាល់ធ្វើជំនួញមិនចាំបាច់ល្អឥតខ្ចោះឬគ្រប់គ្រាន់ដើម្បីចាប់ផ្ដើមទេមិនមែនអ្វីដែលអ្នកដឹងធ្វើឲ្យអ្នកក្រទេអ្វីដែលអ្នកមិនបានដឹងធ្វើឲ្យអ្នកក្រអ្នកមានចូលចិត្តតិញរបស់ដែលបង្កើតលុយឲ្យគាត់ឱកាសធ្វើអាជីវកម្មគឺដូចអាជីវកម្មចឹងគឺវាតែងតែមានថ្មីជានិច្ចអ្វីមួយដែលតែងតែកើតឡើងនៅក្នុងការធ្វើអាជីវកម្មនោះគឺអ្នកនិងក្រុមការងាររបស់អ្នកនឹងបង្កើតកំហុសប្រសិនបើនរណាម្នាក់ផ្ដល់ឱកាសដល់អស្ចារ្យហើយអ្នកមិនប្រកាសថាអាចធ្វើបានត្រូវទទួលបន្តមករៀនបន្តមកទៀតរៀនធ្វើវាតាមក្រោយខ្ញុំមិនស្ដាយក្រោយដាច់ខាតបើខ្ញុំធ្វើទៅបរាជ័យខ្ញុំដឹងថាខ្ញុំបានរៀនពីអ្វីមួយប៉ុន្តែខ្ញុំសោកស្ដាយបើខ្ញុំមិនបានសាក់ធ្វើវាខ្ញុំធ្វើការកាន់តែខ្លាំងសំណាងរបស់ខ្ញុំកាន់តែមានបើគ្មានចំណង់ខ្ញុំគ្មានកម្លាំងធ្វើអ្វីទាំងអស់